ថ្ងៃនេះនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅទស្សនាការទៅនេសាទត្រីហើយនិងការរកបន្លែនៅក្នុងទឹកដើម្បីយកមកធ្វើជាម្ហូបសម្រាប់គ្រួសាររបស់ខ្ញុំថ្ងៃនេះទាំងអស់គ្នាហើយថ្ងៃនេះយើងទៅ3នាក់ដោយតរដល់នឹងឯងគឺមានកូន B របស់ខ្ញុំហើយនិងសមីខ្ញុំហើយនិងខ្ញុំនឹងឯងបងប្អូនហើយយើងទៅធ្វើការដកកៅឈូកចា៎ហើយទឹកខែនេះបងប្អូននឹងស្រាប់ហើយទឹកឡើងមកទៅអញ្ចឹងហើយទៅធ្វើឲ្យការដកកៅឈូករបស់យើងក៏មិនណយផលមិនដែរដោយសារតវារៀងជ្រៅអញ្ចឹងណាបងប្អូនហើយនេះមួយទៀតគឺអាទឹកដែលឡើងមកយើងដូចខ្ញុំថាអញ្ចឹងគឺកពីងពោះចាប់តាមឡើងឆ្លក់ទឹកប៉ុន្តែដល់ពេលវាឆ្លក់លៀងយូរទៅចាប់ដើមវាលើទឹកវិញហើយហើយបន្ថែមពីនឹងទៀតគឺយើងធ្វើការបេះផ្លែឈូកកៅឈូកហើយនឹងដកបលិតដកអីយល់បងប្អូនឲ្យសុបាយខ្លាំងមែនទែនបើថាផ្កាបលិតផ្កាអីបងប្អូនឲ្យរីកស្គូស្គីពេញតែទឹកមកឯងហើយជាពិសេសទៀតឲ្យលឺសលេងកូនកាត់យំកាត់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 ជាមួយនឹងរបៀបមើលទៅឃើញទេសភាពឃីវសង្កាត់មកបងប្អូនហើយយកមកធ្វើម្ហូបនេះគឺសម្លមកជូរបលិតកៅឈូកជាមួយនឹងអើយត្រីរបស់យើងបងប្អូនអើយហើយបានលក់ជាមួយនឹងបុកប្រហុកបេះចេះទៀតចានលក់កពីងពួយលក់បលិតយើងនឹងទៀតអូយបងប្អូនហើយម្លងនេះដឹងតែឆ្ងាញ់មកតែហើយនេះបងប្អូនឃើញហើយចាវាធំធេងតែម្ដងចាទៅដកបលិតហើយអីដកបលិតហើយនឹងកៅឈូកហើយដកឈូកបេះឈូកបេះកៅឈូកយើងហ្នឹងគឺនៅក្នុងអូចិត្តភូមិខ្ញុំទេចាទៅឆ្ងាយមិនទេហើយយើងធ្វើការជាមួយដកបងប្អូនកន្លែងជាមួយខ្ញុំអត់បានដាក់ទេធីបតើបងប្អូនកាលពីខែប្រាំងគ្មានទឹកទេដល់ពេលខែវស្សាចេះមិនដឹងទឹកមកពីណាឬជាមួយតើតាជាមួយដកអត់បានហើយតើអ្នកតាហើមវិញវិញអីហ្នឹងមិនអាចជាមួយបានយូរអញ្ចឹងបងប្អូនមិនដកបានដោយសារតែដីយើងរឹងដែររូបតើមិនស្រួលទេនៅក្នុងការបង្ហាញវីដេអូឲ្យពួកម៉ែបងប្អូនទស្សនាតែបើថាទៅតេងគេមិនយូរទេបងប្អូនទៅតេងគេតាបន្តិចហ្នឹងក៏បានមកហើយតែធ្វើម៉េចទៅតេងគេអត់មានទស្សនវិជ្ជាឲ្យបងប្អូនបានទស្សនាទេអញ្ចឹងតើតមកតបតនចេះឯងនេះបងប្អូនឃើញហើយចាដើបេះកាឈូកផងអីផងកាឈូកហ្នឹងក៏បេះផ្ញើកូនលេងខ្លះតែ2 3ទេយកបេះច្រើនអញ្ចឹងណាបងប្អូនយើងទុកឲ្យវាចាញ់ផ្លែចាញ់អីទៀតទៅហើយបានផ្លែបានអីនេះក៏មកសំណំក៏សំសួនដែរហើយនេះកន្លែងនេះបងប្អូនឲ្យស្មានតរៈណាឃើញស្វាមីខ្ញុំកំពុះគាត់ចង់1ម៉ែត្រចិត្តជាង78ដឹងខ្ញុំមិនដឹងថាកំពុះគាត់ប៉ុន្មាននេះដឹងខ្ពស់ហើយទៅពេលគាត់ជាមួយដកបងប្អូនហើយទឹកស្មានោះគាត់តែសម្រាប់ខ្ញុំគឺស្មាកខ្ញុំហីគឺខ្ញុំសំវាចុះទៅមែនទែនបងប្អូនឲ្យទឹកឡើងស្មាកអញ្ជើញលេងណាចាហើយនេះយើងធ្វើការដកមួយហើយមួយទៀតទៅវាបានមកគុំនឹងបាននៅដល់ទៅ2នោះចា2ហើយមួយខាងរៀងចាស់មួយខាងរៀងចេះតែអត់បញ្ហាទេដោយសារតែវាអាចស្លោបានទាំងអស់នឹងឯងចាសម្រាប់គេនេះដកលក់អីចឹងក៏គេយកទៅលក់ទាំងចឹងតែគេយកទៅកោសទៅអីទៅវានៅខ្ចីចឹងណាបងប្អូនហើយវិញខ្លះមែនទេបងប្អូនឃើញហើយដោយសារតែទឹកវាជ្រៅហើយរបៀបថាមិនដឹងយ៉ាងណាបើវាធំធំវិញវិញល្អយ៉ាងនេះចាខ្ញុំឃើញតែតែងគេនៅតាមសាបានធំវិញចេះទេចាមានតែរៀងខ្លីៗទូចទូចអីល្អិតស្មេះនេះហើយឆ្លៀត selfie អាន1 2ដែរនេះបងប្អូនឃើញហើយបានមកកថានឹងឯងទាំងឈូកទាំងពលិតទាំងកៅឈូករបស់យើងចាហើយនេះមកធៀប10ផលិតថែមខ្លាចថាកៅឈូកអត់គ្រប់គ្រាន់អញ្ចឹងណាបងប្អូនដកផលិតហ្នឹងតែប៉ុតទៅមានអាកន្លែងទឹកជ្រៅមួយខាងទៀតហ៎គឺអាហ្នឹងផលិតហ៎ស្មើស្មើកអីបងប្អូននិយាយមែនចាហើយទៅពេលអាខាងមួយខាងទៀតខ្ញុំឃើញគេចុះដកបងប្អូនហើយគេចុះដកពេញតាណាពេញតាណៃនោះឯងមិនដកតែយើងទេតែគេដកយកទៅលក់ទាំងអោបទាំងអោបអញ្ចឹងណាបងប្អូនសម្រាប់ពួកខ្ញុំនេះដកយកតែហូមអញ្ចឹងខ្ញុំដកតែមួយល្មមទេហើយបន្តមកទៀតយើងមកធ្វើការបេះកពីងពួយដែលវាលើទឹកនេះដោយសារវាឈប់ឆ្លក់មែនទែនហើយការពីឆ្លក់វីដេអូមុនបងប្អូនឃើញហើយចាស់ឆ្លក់ល្អខ្លាំងមែនទែនគឺឆ្ងាញ់តែអានេះគឺមិនសូវឆ្ងាញ់ទេប៉ុន្តែមិនថាវាមិនញ៉ាំកើតទេតែវារឿងល្មោះជាងអាពេលវាឆ្លក់ទឹកចឹងហ្នឹងបងប្អូនវាឆ្លក់ទឹកគឺយើងអត់ញ៉ាំអត់ល្មោះទេតែបានចេះរឿងល្មោះហើយនេះប្រភេទសារាយទឹកបងប្អូនសារាយទឹកនេះគឺយើងអាចយកទៅញ៉ាំបានហ្នឹងខាងគេឃើញគេញ៉ាំតែខ្ញុំមិនដែលញ៉ាំសោះនិយាយមែនចាមិនដែលមានធ្លាប់តែយកមកលេង
គ្របក្បាលគ្របអីលេងរុំក្បាលចឹងណាហើយអានេះគឺជាប្រភេទផលិតដាច់មាន់អានេះផលិតវេយើងអាចយកទៅស្លយអីបានចា៎ហើយផលិតដាច់មាន់ហ្នឹងយើងអាចយកទៅស្លបានយកហូបមនុស្សហូបអីចឹងណាបងប្អូននិយាយរួមបានដូចតែគ្នានឹងឯងគាត់ណាអាផលិតហ្នឹងវាប្របាក់រោងតិចឥឡូវដោយសារពីមុនបងប្អូនហើយច្រើនមែនទេចា៎នឹងយកទៅណាទេដល់សប្ងៃហូបពីអស់ហើយដឹងថាយ៉ាងណាយ៉ាងណាទេឥឡូវមិនឆ្លៀតដកកពីងពួយថែមនេះទៀតចាបានសំណសំសួនមកមើលផលិតដាច់មាន់យើងក៏វាមិនសូវអូមិនសូវកាក់កប់ឲ្យខ្ញុំថានឹងឯងហើយប្រហែលឃើញការផលិតដេរីឈូសស្គីអញ្ចេះវិញបងប្អូនមានគ្រប់ចម្រុះពើតែខ្ញុំអត់បានទៅថតអស់ទេមានតែពើសពើលឿងមានពណ៌ពណ៌អញ្ចេះទៅថាចម្រុះពើពណ៌ក្រហមអញ្ចេះទៀតអូយបងប្អូនហើយតែថាមិនបានដកមិនបានថតអស់ចឹងណាបងប្អូននេះបានប៉ុណ្ណេះឯងក៏ពីងពួយយើងយកតែប៉ុណ្ណេះហូមអស់ទេដោយសារយើងមានមហូបពីរមុខឯណោះចាហើយនេះព្រលិចមិនបានប៉ុណ្ណេះឯងឆ្ងាញ់បងប្អូនយកតែហូបលក់ឆ្ងាញ់បានតែឆ្លក់ទឹករៀងជ្រៅជ្រៅទៀតអូកាន់តែឆ្ងាញ់ទៀតហើយបងប្អូនឃើញអាជ្រៅជ្រៅខាងនោះគឺសិតជាជាផ្កាផលិតហើយគេដកដកខាងនោះឯងចាសិតតែគេដកដកយីបថាតតិភាពតាមវាស្រែបែបនេះហ្នឹងពុកម៉ែបងប្អូនដែលធ្លាប់រស់នៅទីស្រុកស្រែប្រកាសជាដឹងហើយថាដល់ខែទឹកឡើងចេះទៅខ្វៀលគោខ្វៀលអីឆ្លៀតលេងគោឲ្យស៊ីតាមអាដប់ដប់ដឺដឺបងប្អូនណាកន្លែងទួលទួលទៅយើងក៏នាំគ្នាចុះបលែងលេងជាមួយនឹងប្រៃប្រឹក្សាជាមួយនឹងទឹកអញ្ចឹងទៅបងប្អូនហើយនោះខាងគេដាស់ដកបងប្អូនឃើញហើយចាគេដកទាំងអោបទាំងអោបហើយពួកខ្ញុំនេះឆ្លៀតបានឈប់បានការឈប់ការអីមកឆ្លៀត selfie បាន4 10ប៉ុស្អញ្ចឹងណាដើម្បីទុកឲ្យបងប្អូនបានទស្សនាផងបានមើលខ្លួនឯងផងហើយនេះតែបន្តទៀតតែបងត្រីបានតែ2 3សំណាញ់ក៏បានថាចិត្តមកសឡដែរក៏វាមិនគ្រប់គ្រាន់យើងធ្វើការតែងថែនៅថាល្ងីហើយអញ្ចឹងណាបងប្អូនតិថាច្រឡំថាបងបានមកសឡពេញបានទេចាបានចិត្តពេញមកសឡប៉ុន្តែយើងត្រូវការត្រីរៀងច្រើនយកមកឈៀនអីផងយើងក៏ទៅតែងត្រីថែមចានេះបងមកសណៃនេះបាន6 7ត្រីដែរនាងមកអង្គុយដោះអង្គុយអីចឹងទៅហើយភ្លៀងរលឹមតេតតេតចេះឮតកូនកាត់យំកាត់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 ហើយនេះមកឆ្លៀតឃើញទឹកគៀបផ្ដាមឃើញអីបងប្អូនហើយចាតគៀបផ្ដាមច្រើនមែនទែនមិនដឹងថាយកទៅណាទេវាទៅតចាញ់អាខ្លះក៏ផ្កាខ្លះក៏ក្តឹបអាខ្លះក៏ស្អីតអីចេះបងប្អូនវាមានអាចាស់អាទុំតតគ្នាចឹងណាប៉ុន្តែអានេះមិនសូវច្រើនដោយអាកន្លែងមួយទៀតដែលខ្ញុំឃើញបងប្អូនអានេះដូចថាវាចាប់ស៊ីផងអីផងជ្រុះអស់ទៅក៏វាសល់តែម្នេះទៅតែបើអាកន្លែងមួយទៀតដែលខ្ញុំទៅចាំមើលវីដេអូក្រោយបង្ហាញពួកម៉ែបងប្អូនបងប្អូនអើយផ្លែឯដូចតែចង់ខាច់មេឃផ្លែចង់មែនទេចាហើយនេះបងប្អូនបេះនឹងបេះយកតាទុំទុំទៅតាដើមសัตว์យ៉ាដើមសัตว์យកមកញ៉ាំអញ្ចឹងណាអត់សัตว์ទៅឆ្ងាញ់ចាសម្រាប់ខ្ញុំគឺរសជាតិយ៉ាងឆ្ងាញ់ជូរផ្អែមជូរផ្អែមទៅចាសក់ទឹកមាត់មកដល់ផ្ទះបេះផ្សិតនេះបានមកជើងដែរចាំផ្សិតអើយស្អីបងប្អូនផ្សិតច្បើងហើយក៏ដាក់ស្លជាមួយគ្នាតម្ដងទៅហើយគ្រឿងស្លរបស់យើងស្លម្ជូរមិនអីស្មុគស្មាញទេចាដាំទឹកដាក់អំបិលស្ករប៊ីចេងលឹកក្រៃលឹកក្រូចម្ដងទៅហើយទឹកពុះដាក់ត្រីចាដាក់ស្ករស្អីគេនំជូរដាក់អីទៅបងប្អូនហើយផ្សិតដាក់ពីលើទៅចុងក្រោយផ្សិតនឹងអស់មុនគេញ៉ាំមុនគេបងប្អូនឆ្ងាញ់មែនទែនចាហើយនេះគ្រឿងរបស់យើងបុកយើងក៏ធ្វើរដងដូចតែរដងនឹងឯងចាហើយយកមកញ៉ាំចេះមកថាកាច់លក់ទៅស្រួយខ្ញោខ្ញោប៉ះជាមួយនឹងអាបុកហិលហិលងីងីភ្លៀងលឹមតក់តក់ទៀតអូយហើយចាបងប្អូនហើយតោះញ៉ាំបាយមួយពួកខ្ញុំអស់នេះនិយាយហើយលេទឹកមាត់យាយហើយលេទឹកមាត់ឆ្ងល់ថាហេតុអីបានលេទឹកមាត់ច្បាមលេគឺដោយសារតែអញ្ចេះឯងចាដោយសារតែវាឆ្ងាញ់ចាដោយសារវាឆ្ងាញ់ខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះវីដេអូពួកខ្ញុំមានប៉ុណ្្នេះឯងដោយសារថ្ងៃនេះពុកខ្ញុំគាត់មកលេងដែរហើយថ្ងៃនេះក៏បានសមាជិកថ្មីមួយទៀតដែរមកញ៉ាំបាយជាមួយគ្នាគឺក្មួយស្រីរបស់ខ្ញុំនឹងឯងចាដោយថាគេមកក៏ប៉ះចំពេលបាយល្អនោះល្អចឹងហើយក៏ដាក់មួយម៉ាត់ពីរម៉ាត់ទៅគេថាឆ្ងាញ់អើយឆ្ងាញ់អមគេរើសយកតាប្រភេទបលែផលិតចឹងណាបងប្អូនចាវីដេអូនេះមានបញ្ហាបងប្អូនសង្ឃឹមថាពុកម៉ែបងប្អូនចូលជាមួយនឹងការផលិតវីដេអូរបស់ពួកខ្ញុំជំរាបលាជួបគ្នាវីដេអូក្រោយបាយបាយដល់ហើយ
ចិត្តណាបាទស្រួយស្រួយល្អណាប៉ាឆ្លក់ទឹកចេះផងតោះស្ដាយយើងអត់បានទៅតាន់តែពេលវាឆ្លក់ទឹកដំបូងណានេះប្រហែលជាឆ្លក់ទឹកពី3ថ្ងៃហើយទៅវាបាយទៅញ៉ាំគប់ទៅ